សូមគោរពជំរាបសួរចំពោះពុកម៉ែបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗចាតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់គ្នាចាថ្ងៃនេះដែរនាងខ្ញុំសូមលើកយកព័ត៌មានកំសាន្តមួយចាមកជំរាបជូនទៅកាន់បងប្អូនប្រិមត្តទាំងអស់គ្នាបានជ្រាបផងដែរចាដែលមានចំណងជើងថាតារាស្រីភូមិមាសដ៏ល្បីចាសុខចិត្តបោះបង់ជីវិតហាយសូនិងកេរ្តិ៍ឈ្មោះហើយមកកោសក់បុសធ្វើដូនជីចាំចង់មកចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនជួយ Subscribe និងរូបកណ្ដឹងម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានក៏ដូចជាចំណេះដឹងថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាអញ្ចឹងដើម្បីកុំឲ្យបងប្អូនទន្ទឹងរង់ចាំយូរចាចង់ដឹងថាតារាស្រីភូមិមាសចាគាត់បោះបង់ជីវិតហាយសូរបស់គាត់ហើយមកកោសក់បុសធ្វើដូនជីនឹងចាដោយសារតាហេតុផលអ្វីទៅចាសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាថ្មីនេះមានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយនៅលើបណ្ដាញសង្គមចានៅពេលដែលឃើញគណនី Facebook មួយបង្ហោះចែកចាយរូបភាពរបស់តារាស្រីដ៏ល្បីជនជាតិភូមាម្នាក់ចាសំទោសជនជាតិភូមាម្នាក់ចាសុខចិត្តបោះបង់ជីវិតលោឆាយនិងកេរ្តិ៍ឈ្មោះរបស់ខ្លួនហើយមកកោសក់ធ្វើជាដូនជីចាដើម្បីបម្រើព្រះពុទ្ធសាសនាក្នុងនោះដែរប្រពន្ធបន្ថែមបានឲ្យដឹងទៀតថាតារាស្រីរូបនេះមានឈ្មោះសូហ្វីយ៉ាថាស៊ីនដែលរូបនាងគឺជាតារាសម្ដែងតារាម៉ូដែលនិងជាតារាចម្រៀងដ៏មានប្រជាប្រិយភាពមួយរូបក្នុងប្រទេសភូមាចាហើយគោលបំណងរបស់នាងក្នុងការបួសធ្វើដូនជីនេះដែរគឺដើម្បីទទួលយកជីវិតសាមញ្ញនិងបន្សុទ្ធគំនិតដោយធ្វើតាមការបង្រៀនរបស់ព្រះពុទ្ធដើម្បីឈានដល់គោលដៅនៃជីវិតតាមអ្វីដែលនាងចង់បានទោះជាយ៉ាងណាក្តីផ្អែកតាមប្រភពអ្នកចែកចាយរូបរបស់តារាស្រីរូបនេះគេមិនទាន់ដឹងនៅឡើយទេថានាងនឹងបួសធ្វើជាដូនជីរយៈពេលយូរប៉ុណ្ណានោះទេក៏ប៉ុន្តែក្រោយពីឃើញបែបនេះនាងសូហ្វីយ៉ាថាស៊ីនចាប់បានទទួលការសរសើរមិនដាច់ពីមាត់ពីសំណាក់អ្នកលេងបណ្ដាញសង្គមអំពីទឹកចិត្តដ៏ជ្រះថ្លាសុខចិត្តបោះបង់ជីវិតស៊ីវិល័យមកបួសជាដូនជីបែបនេះហើយនៅមានចាសំទោសនៅហើយនៅចាប់ពេលនេះរូបភាពរបស់នាងក៏កំពុងតែទទួលបានការចែកចាយយ៉ាងច្រើននៅលើបណ្ដាញសង្គមផងដែរចា៎អញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា៎